បាទនេះជាទូ88ពងសម្រាប់ខ្ញាស់កូនទាកប៉ាហើយនិងកូនមន់ដែលបងប្រុសគាត់នៅខាងរតនគិរីគាត់បានកំងយកទៅឥឡូវធ្វើឲ្យគាត់ហើយប៉ុន្តែហើយយូរហើយប៉ុន្តែមិនទាន់សាក់ប្រតិបត្តិការចឹងសាក់មើលឲ្យឃើញថាវាល្អហើយតម្លៅវា 37.5 អឺញ៉ាំអឺប៉ាញ៉ាំឯងកូនប៉ាកំពុងតែថតវីដេអូផ្ញើទៅបងប្អូនតិចសិនបងប្អូនណាចង់បានអាចកំងបានទូនេះអូខេឥឡូវវាអូតូហើយនៅឃើញអូមួតឃើញតែណាតែវាផ្ដាច់ភ្លើងគឺវាអូតូហើយកញ្ច្រែងហ្នឹងគឺយើងធ្វើវាឲ្យអូតូអញ្ចឹងហ្នឹងហើយបងប្អូនណាគាត់ចង់បានអាចទំនាក់ទំនងបានខាងខ្ញុំទទួលធ្វើបាទ